Okay. Good morning, everyone. Now we study another page on lesson 4, family and friends. Today we practice has and have. Number 1, complete the sentences. Use has or have. Okay. ចឹងយើងមើលទៅលើកន្លែងចំណុចអនុវត្តនេះគឺយើងប្រើ has or have. Okay, have. Okay, number 1, complete the sentences. ចូលបំពេញប្រយោគទាំងហ្នឹងប្រើ has or have. Number 1 គេបំពេញឲ្យហើយ I have 2 brothers and a sister. ខ្ញុំមានបងប្អូនប្រុស2នាក់ហើយនឹងបងប្អូនស្រីម្នាក់ Okay. Number 2, my parents a house in the country. ចឹងយើងដាក់អីគេ My parents have. Okay. Okay, my parents have. My parents have a house in the country. មួយទៀតលេខ3 My wife a Japanese car. My wife has a Japanese car. My sister and I have, okay, យើងមកពេញទៀតមក have a dog. You have, okay, ពេញប្រយោគទៀតមក you have a very nice family. Okay. Our school have 15 classroom. We have English classes in the evening. Okay. ចឹងយើងមើលតមកមេរៀនយើងហ្នឹង Okay. Number 2, talk about your school. Okay, ឥឡូវបកប្រែឲ្យតិចសិន I have 2 brothers and a sister. ខ្ញុំមានបងប្អូនប្រុសចំនួន2នាក់ហើយនឹងបងប្អូនស្រីម្នាក់ Number 2, ឪពុកម្ដាយរបស់ខ្ញុំ My parents have. ឪពុកម្ដាយរបស់ខ្ញុំមានផ្ទះមួយនៅជនបទ Yeah, a house in the country. Okay. My wife has a Japanese car. ប្រពន្ធរបស់ខ្ញុំមានឡានជប៉ុន Okay. My sister and I have a dog. ណាបងប្អូនស្រីរបស់ខ្ញុំហើយនឹងខ្ញុំគឺមានឆ្កែមួយ You have a very nice family. អ្នកឯងមានក្រុមគ្រួសារដ៏ល្អក្រុមគ្រួសារដ៏កក់ក្ដៅអញ្ចឹងទៅ Okay. Our schools have 15 classrooms. សាលារបស់ពួកយើងមានបន្ទប់រៀនចំនួន15 We have English classes in the evening. ពួកយើងមានថ្នាក់ភាសាអង់គ្លេសនៅពេលល្ងាច in the evening. Okay. Number 2, talk about your school. Our school is fantastic. It has 6 classrooms. We have 10 students in our class. Okay. យើងតទៀតមកយើងចេះបកប្រែហើយយើងតទៀតមក Okay. Question and answers. Question and answer. Okay. Mark the question and answer.
គេឲ្យយើងគូបកងសំណួរចម្លើយនឹងគេឲ្យយើងគូបកងទៅនឹងឧទាហរណ៍ថាលេខ1 How's your mother តើម្ដាយរបស់អ្នកសុខសប្បាយទេ She's fine thank you okay She's fine thank you លេខ2 What's your sister job តើបងប្អូនស្រីអូខេធ្វើការអីតើបងប្អូនស្រីរបស់អ្នកនឹងធ្វើការអីអូខេធ្វើការអីគេមើល She's a nurse ចឹងយើងបំពេញកន្លែងនេះមកដាក់លេខ2អូខេ right យើងពេញដាក់លេខ2មកអូខេយើងដាក់អញ្ចឹងចំនួនឲ្យសំណួរនឹងបានអូខេលេខ3 How old are your daughters តើកូនស្រីរបស់អ្នកអាយុប៉ុន្មានអូខេយើងមើលទៀតអូខេយើងមើល How old are your daughters អូខេអញ្ចឹងអាយុប៉ុន្មាន They 10 and 13អូខេយើងដាក់លេខ3មកអូខេហើយនឹងលេខ3មកយកចំនួនឲ្យលេខទៅអូខេទៀតលេខ4 Who is Pedro គឺជានរណា Pedro គឺជា He's a student from Mexico អញ្ចឹងយើងដាក់លេខ4មកអូខេយើងដាក់លេខ4មកអូខេ Where's your office តើការិយាល័យរបស់អ្នកនៅឯណាអូខេ It's in the center of town អញ្ចឹងយើងនេះលេខដាក់លេខ5មកចំនួនឲ្យលេខទៅយើងដឹងសំណួរចម្លើយអូខេលេខ6 What's your last name អូខេ What's your last name អូខេ again What's your last name លេខ6តើឈ្មោះក្រោយបងអ្នកឯងនឹងឈ្មោះអីគេ last name ហ្នឹងអូខេ Smith now good អញ្ចឹងយើងដាក់លេខ6មកចំនួនឲ្យលេខទៅ good អូខេអានេះលេខ1នេះលេខ1អូខេright អញ្ចឹងយើងមើលទៅខាងក្រោមនឹងបន្តិចទៀតអូខេយើងមើលទៅខាងក្រោមហ្នឹងគេឲ្យយើងអីគេ listen check and practice ស្ដាប់ត្រួតពិនិត្យហើយនឹងអនុវត្តអូខេ check it ពិនិត្យមើលវាម្ដងទៀតអូខេ check it put a check អូខេ put a check បានន័យថាឲ្យយើងគ្រីស next to the correct sentence យើងមើលចម្លើយនឹងដែលត្រឹមត្រូវយើងកែណាប្រយោគនឹងដែលត្រឹមត្រូវលេខ1គេដាក់ម៉េច Mary's children are married Mary's children are married that's not អូខេអាហ្នឹងវាអត់ត្រូវទេអញ្ចឹងយើងទៅ cross វាហើយនឹងគូសវាចេញមកអូខេអត់ត្រូវទេអូខេលេខ2 What's your daughter name What's your daughter's name អញ្ចឹងយើងយកមួយណាអូខេមួយណាអូខេ What your daughter name អូខេអញ្ចឹងយើងមើលអានេះវាមិនត្រឹមត្រូវទេអូខេអានេះបានត្រឹមត្រូវ What is your daughter's name ណានឹងមិនត្រឹមត្រូវ What's his job អញ្ចឹងយើងមើលត្រូវទេ What's his job អូខេអានេះមិនត្រឹមត្រូវទេអានេះបានត្រឹមត្រូវអូខេអញ្ចឹងយើងមើលតទៅលេខ4 They from Thailand They're from Thailand អូខេអញ្ចឹងយើង analyze ប្រយោគនឹងមក They are from Thailand right ពួកគេមកពីប្រទេសថៃអញ្ចឹងហ្នឹងគឺត្រឹមត្រូវហើយ They're from Thailand នេះគឺមិនត្រឹមត្រូវទេអូខេយើងមើលតទៀតលេខ5 They parents have a house in Bangkok Their parents have a house in Bangkok ចឹងមួយណាត្រូវមួយនេះគឺមិនត្រឹមត្រូវទេ They are parent មិនគឺ their អូខេ their parent ឪពុកម្ដាយរបស់ពួកគេមានផ្ទះនៅទីក្រុងបាងកកអូខេ
លេខ6 My brothers have a good job ណែមើលសំខប្រយោគខំនេះ My brothers has a good job អញ្ចឹងយើងមើលមួយណា My brother have or has Okay my brother has right Okay មិន has ទេ Okay មិន have ទេគឺ has Okay We have a nice teacher We has a nice teacher មិនទេមិន we has ទេគឺ we have Okay We have a nice teacher Okay that's correct Okay សំណួរនៅក្នុងនេះហើយអញ្ចឹងយើងមើលបន្តទៀតមកខាងនេះវិញ Okay យើងមើលទៅ reading and Okay Reading and writing អានសរសេរណាការអានហើយនឹងការសរសេរ My best friend អញ្ចឹងយើងសរសេរពី best friend របស់យើងមកយើងសរសេរមិនសេទៅអូខេលេខ1លេខ2អូខេ Read about Antonia and be Antonia find the new words in your dictionary ហើយស្វែងរកពាក្យថ្មីនៅក្នុងវេយ្យាករណ៍នៅក្នុងវចនានុក្រមរបស់អ្នកអូខេនៅក្នុងសៀវភៅហ្នឹងទៅអូខេលេខ2គេឲ្យយ៉ាងម៉េច Merge the photos with a part of the text អូខេគេឲ្យភ្ជាប់រូបថតជាមួយនឹងផ្នែកនៃ text អូខេផ្នែកនៃអត្ថបទហ្នឹងដែលយើងបានសរសេរហ្នឹង Who are the people in the photo ចង់និយាយថាអ្នកណាគេណាគាត់គឺជាអ្នកណាគេមនុស្សនៅក្នុងរូបថតហ្នឹងជាអ្នកណាអញ្ចឹងណា people in the photo ថាអ្នកនៅក្នុងរូបថតហ្នឹងគឺជាអ្នកណាអញ្ចឹងមកអូខេយើងមើលបន្តទៅទៀត My friend Antonia Okay My friend Antonia Okay A B C D យើងមាន My best friend's name is Antonia មិត្តជិតស្និទ្ធមិត្តកល្យាណមិត្តរបស់ខ្ញុំជាមិត្តភាសាឈ្មោះ Antonia ហៅកាត់ថា Tony Short Okay Tony for short ណាឈ្មោះកាត់គឺ Tony ខ្លីនឹងឯងគឺហៅកាត់នឹង Tony She's very beautiful នាងស្អាតណា and she really funny នាងកំប្លែងណានាងកំប្លែង she's 18ណានាងអាយុ18ឆ្នាំ and she a college student in San Francisco ហើយនាងជាសិស្សនៅ college អូខេក្នុង San Francisco ណានៅទីក្រុង San Francisco នោះ She has a lot of friends នាងមានមិត្តច្រើន and a great boyfriend ណាហើយនឹងមានមិត្តប្រុសដ៏ស្អាតថែមទៀតផងអូខេ His name is Vince ឈ្មោះមិត្តប្រុសរបស់នាងឈ្មោះគាត់ហ្នឹងមិត្តប្រុសហ្នឹងគឺឈ្មោះ Vin He's 19 and he's also a college student Okay គាត់មានអាយុ19ឆ្នាំហើយគាត់រៀននៅគាត់ជាសិស្ស college ផងដែរអូខេយើងមើលបន្តទៀត Okay B Okay Tony is from Boston Tony មកពី Boston Her parents have a house near the city center ពុកម្ដាយរបស់នាងមានផ្ទះនៅជិតទីក្រុងណានៅជិតកណ្ដាលទីក្រុងដែរនៅក្បែរទីក្រុងអញ្ចឹងទៅណា Okay Her father is an accountant ឪពុករបស់នាងគឺជាគណនេយ្យករ and her mother has a part-time job in a bank ហើយម្ដាយរបស់នាងគាត់ធ្វើការ part-time Okay គាត់ធ្វើការងារ part-time នៅឯ
Tony kia. Okay, C. Number C. Okay, you see. Letter C. She have a brother and a sister. នាងមានបងប្អូនប្រុសម្នាក់ហើយនិងស្រីម្នាក់ Their names are Mark and Alison. Okay, ពួកគេមានឈ្មោះ Mark ហើយនិង Alison. Mark is 16 and Alison is 14. Mark មានអាយុ 16 Alison មានអាយុ 14. They both in high school. ពួកគេទាំងពីរនាក់រៀននៅវិទ្យាល័យ Okay, letter D. So D. Tony has a lot of music. Okay, Tony មានតន្ត្រីច្រើន Okay, music ច្រើន Her favorite music is rock and roll ណាគឺឈ្មោះគេទេណានាងចូលចិត្តតន្ត្រីឈ្មោះ rock and roll ហើយ favorite band ហើយ her favorite band is Metro 5 ណាក្រុមតន្ត្រីដែលនាងចូលចិត្តនោះគឺ Metro 5 Metro លេខ 5 Okay, she likes dancing នាងចូលចិត្តរាំ She and Alison like dancing a lot ណានាងហើយនឹងប្អូនស្រីរបស់នាងឈ្មោះ Alison ហ្នឹងគឺចូលចិត្តរៀនរាំច្រើនណា dancing. Okay, she also likes basketball. នាងផងដែរចូលចិត្តលេងបាល់បោះ Okay, basketball. She and her brother ណានាងហើយនឹងប្អូនប្រុសរបស់នាង Mark នឹងឈ្មោះ Mark នឹង are big Boston Red Sox fans ណាគឺជា fan Red Sox ណានៅ Boston នៅ Boston. Okay, when we together we have a really good time ណាចឹងនៅពេលណាយើងទាំងអស់គ្នាណាយើងមានពេលល្អយ៉ាងពិតប្រាកដហ្នឹងតែយើងវិញមានពេលវេលាដែរទេចឹងចង់បានអីចឹង Okay, thank you so much for study and this time. Thank you so much.